តសម្រាប់អ្នកដែលគាត់ស្រឡាញ់ចូលចិត្តម៉ូតសក់មួយនេះនិងអ្នកដែលគាត់អត់ទាន់ចេះពីរបៀបធ្វើម៉ូតសក់មួយនេះអញ្ចឹងទៅទស្សនារបៀបធ្វើម៉ូតសក់សាក់ស៊ីសបុកមាន់ជាមួយនឹងខ្ញុំគ្រូហេងទាំងអស់គ្នាជាការចាប់ផ្ដើមទាំងអស់គ្នាមុននឹងបួងសក់ស្អាតខ្ញុំប្រាប់កលឹះពិសេសមួយគឺទាំងអស់គ្នាត្រូវចេះពីរបៀបកឹបសក់សិនការកឹបសក់គឺសំខាន់ណាស់បងប្អូនទាំងអស់គ្នាបើបងប្អូនទាំងអស់នេះកឹបសក់ចេញមកភ្លីកឹបនឹងអត់ស្អាតសពងរួញឬក៏កញ្ញាញ់កទ្រីងកទ្រើងក៏អ្នកទាំងអស់គ្នានឹងបួងម៉ូតសក់អីក៏ចេញមកអត់ស្អាតដែរជាពិសេសឃើញស្នាមកឹបនៅឡើងពេញក្បាលតែម្ដងអានឹងវាមិនមែនទៅជាស្អាតទេវាទៅជាអាក្រក់មើល អញ្ចឹងបន្ទាប់ពីកឹបស្អាតហើយគឺយើងចាប់ផ្ដើមដាក់ម៉ាស៊ីនមូមក ការមូក៏ដូចគ្នាដែរទាំងអស់គ្នាបើសិនជាបងអូនទាំងអស់គ្នាមូអត់ចេញភ្លីរួញបានល្អអត់ចេញភ្លីមកស្អាតអត់ចេញភ្លីមកមើលទៅវាអាឡងតែទាំងអស់គ្នាទៅចាប់ម៉ូតគឺអត់ស្អាតដូចគ្នាអញ្ចឹងអញ្ចឹងការមូក៏សំខាន់ដែរបងអូនទាំងអស់គ្នាត្រូវមូឲ្យចេញភ្លីមករួញបានល្អកុំឲ្យកញ្ញាញ់កទ្រីងកទ្រើងឬក៏បាក់ចុះបាក់ឡើងក៏វាអត់ស្អាតដែរហើយសម្រាប់ការមូម៉ាស៊ីនគឺយើងមានលក់ណាអាចតាក់ទងមកបានម៉ាស៊ីននេះគឺមូល្អហើយក្តៅទៀតហើយជាប់ទៀតបន្ទាប់ពីទាំងអស់គ្នាមូរួចហើយទាំងអស់គ្នាធ្វើការបែងសក់ជា3សិនបន្ទាប់មកទាំងអស់គ្នាចាប់អាខាងលើបន្តិចហ្នឹងសម្រាប់ទុកធ្វើប៉ោងខ្នងតើនៅខាងលើហើយទាំងអស់គ្នាយកចំហួយមកលាបនៅអង្គលសក់ដូចខ្ញុំកំពុងតែលាបហ្នឹងឲ្យចំហួយហ្នឹងវាលងទៅកុំឲ្យវាមានកូនសក់បែកព្រុយចេញមកការធ្វើសក់បើសិនជាវាបែកព្រុយកូនសក់ចេញមកក៏មើលទៅវាអត់ស្អាតដែរវាឈូសលប៉ាត់លប៉ាយមិនល្អទេតោះមកទាំងអស់គ្នាឃើញដៃខ្ញុំអត់ដៃខ្ញុំលមួសក់នឹងឡើងទៅលើតែម្ដង តបពីលមូចឹងហើយទាំងអស់គ្នាដាក់កស៊ូខ្ទាស់មួយតាគៀបខ្មៅមួយមកហើយសោកវាឲ្យជាប់ចឹងហើយដោតតាគៀបខ្មៅមួយទៀតហើយខ្ទាស់ទៅខាងស្ដាំមកវិញមកវាជាប់ហើយវាអត់របូតទៅណាទេ តបពីដាក់តាគៀបខ្មៅនឹងហើយអ្នកទាំងអស់គ្នាដោតតាគៀបចំហមួយទៀតមកដោតតាគៀបចំហតាមអាប្រឡោះដែលអ្នកទាំងអស់គ្នាលមួសក់នឹងឡើងទៅវាចេញដោយសបកខ្យងនៅខាងក្រោយហ្នឹងឯងដោតឲ្យណែនណែនជាប់ជាប់ហើយកុំឲ្យឃើញតាគៀបចេញមកខាងក្រៅហើយចាំតែហែកវាហុយហុយតិចតិចមកបន្ទាប់មកអ្នកទាំងអស់គ្នាចាំទៅសាប់វាសាប់អាខ្នងដែលយើងបានចាត់ទុកមកបន្តិចហ្នឹងឲ្យវារៀងប៉ោងបន្តិចឲ្យដោតជាមួយនឹងតាគៀបចំហឲ្យជាប់ស្អាតមកឲ្យវាមើលទៅឃើញរៀងខ្នងតើហើយចាំតែហែកវាឲ្យចេញហុយហុយឆ្នោតឆ្នោតតិចតិចមកវាមើលទៅក្មេងហ្មងបន្ទាប់ពីធ្វើខាងក្រោយនឹងរួចហើយទាំងអស់គ្នាចាប់ផ្ដើមចាប់អាដុំសក់មូរួញហ្នឹងសាប់វាជាមួយនឹងក្រានតិចតិចហើយលមូលមូបាញ់ជាមួយសប្រាយបានវាជាប់ភ្លីបានល្អទាំងអស់គ្នាបើសិនទាំងអស់គ្នាហែកហែកហុយហុយអញ្ចឹងហើយអ្នកទាំងអស់គ្នាអត់យកសប្រាយទៅបាញ់ភ្លីសក់ហ្នឹងចេញមកជាពងសិតតកូនសក់ប្រុយប្រុយពេញហ្នឹងគឺអត់ស្អាតទេអញ្ចឹងទាំងអស់គ្នាធ្វើដូចនៅក្នុងវីដេអូដែលខ្ញុំធ្វើហ្នឹងទៅគឺចាប់ម្ដងម្ដុំម្ដុំម្ដុំហើយកើវាលើគ្នាឲ្យរូបរាងវាអ្នកទាំងអស់គ្នាឲ្យវាចេញមកដូចរបៀបសបុកមាត់ប៉ុន្តែវាមានធ្លាក់កតុយរយរយតសៃតសៃណាហើយទាញចុះទាញឡើងសាប់វាចុះឡើងចុះឡើងឲ្យដុំសក់ហ្នឹងវាមើលទៅធំហើយវាចេញភ្លីមកស្អាតទាំងអស់គ្នាបាញ់ស្ប្រាយ